นี่โอ้แลนนี่วิ close up สะอาดนะสะอาดโอ้กับสรีได้ยังเติมมุนนั้นโอ้ยังมาได้มาอดดังทับนุ่มไปยองก้าวใครแต่ก้าวยังสะอาดดอยกำลังนั่งนี่บอกบองปอนมาเมือตัวละเคยพนมเจียสตอปเลยเยอะซ่านนั่นแต่แค่เลยมาดอตะแคลในหายก็ได้บ้านงูเจđể xaไปหยาบตัววิ่งแต่ก็lạiนี่คืองัดรอเหมือนแต่hànhจังคือตึกติดเจี๊ยแต่บางงูสบายมาทายđập mùi ấy rất làตึกคลางอย่างนั้นcon này lọt ra thì nghiêm xong làm sân không chứ nước Charlie chứ nào béo này con đá này nó chạy bồ một con chạy bồ đây hạ lây đây chơi hạ lây sáu như tới tôi con đá cách thua sáu thì cách trình nó sợ như này như trình nó sợ còn tốiมันthôi mà ra đi tối thì tập play chết rồi chạm vậy ba chỉ cần bắp thì lại lấy anh bên bạch mơ khỏi mà gì này ok chuẩn bị xuôi này ở kia chia video tìm muối để phơi video ván hai nòng phọt nòng YouTube rồi có Facebook ở đăng thì dương phơi đầm ná tới nôm bây giờ cáo tức chùa ao nơi khai tạc cào chẳng nhung cái thay nhung trong phơi video chỉ mà tôi vàng phảiจะดำ phải tia chẳng tới rào về lên chẳng tới hay ní cơm tố miền tố pu nịt máu tố pu nịt máu mà tố rồi bó mà chất chè húa nâng mà tố nhom hay ní dương cục buông tiền nơi khai tạc cào cứ nơi tia bong một chiếc đây còn chỉ nẹt nòm dương tới còn từ rùm này chỉ mùi dương đáy trắng chăm chụp khné nơi video chỉ lườm tàu được cái ở đắng chỉ những từ buồn pram mà tàu anh chẳng đó nè ok mai quen không mai mày gần điện mai gì chẳng hello cư dương cùng buông tại chụp thọ rụt nơi còn lại luộc ta luộc dây cáo ok chẳng lỡ dương ban mà đo ru sừng na lông dây keo này mình áo đó này bạn đang tha sờ lạnh mùi bên đâu tuổi ba
ងដូចជាកូនបានសា ពេលឥឡូវយើងបានមកដល់ច្រកឡើងហើយអញ្ចឹងនោះអូខេអញ្ចឹងពេលខ្លះខ្ញុំអត់បានថតទេដោយសារខ្ញុំត្រូវការជិះម៉ូតូដែរអត់មាន GoPro ដាក់មួកអញ្ចឹងរៀងចាប់បន្តិចអូខេហើយយើងបានមកដល់ប្រាសាទឥឡូវតាមផ្លូវអត់បានថតទេដោយសារផ្លូវពិបាកឥឡូវមានអ្នកស្វាគមន៍នេះនេះឡើយគឺបានមកដល់ហើយអូខេហើយនៅបងដាក់បាយសាត់គោ អូខេឥឡូវយើងបានដើរឡើងមកដល់ប្រាសាទហើយអូខេអញ្ចឹងគឺថាសរសើរដោយសារភ្នំនេះខ្ពស់បើតាមដូចជា100 200ម៉ែត្រដែរហើយដូនតាយើងប្រកាយមែនតើគឺជូនថ្មមកហើយពីដើមយើងអត់មានរបស់ប្រើប្រាស់ដែលថាឲ្យទំនើបទេអញ្ចឹងបានថាគួរឲ្យសរសើរកប់ស្រីស្អាតមែនតើ ថ្មម្ដុំដែលបងកាន់នៅដៃនេះមិនមែនថ្មដុសពីធម្មជាតិទេគឺមនុស្សធ្វើ អូ បាទថ្មហ្នឹងគឺឥតគេស្លវា បាទ ស្លវាគឺគេមានបច្ចេកទេសត្រឹមត្រូវកម្ដៅច្បាស់លាស់យើងចំណាំមើលប្រាសាទទាំងអស់ធ្វើពីឥតនឹងបានយូរវានៅធន់នឹងកម្ដៅនឹងធម្មជាតិ បាទ អាហ្នឹងបច្ចេកទេសពីមុនណាមុននឹងគេរកឃើញថ្មភក់គឺគេប្រើឥដ្ឋនេះបាទអញ្ចឹងទាំងអស់គ្នាឃើញឥដ្ឋនឹងប្រាសាទគឺគេរកឃើញនឹងខ្ទង់ឆ្នាំប្រហែលជាសតវត្សទី4ទី5ទៅដល់ទី7គឺគេប្រើអានេះបាទដូចប្រាសាទអង្គរវត្តអីថ្មភក់ចាប់ពីខ្ទង់សតវត្សទី9ឡើងទៅ បាទ បាទអាហ្នឹងគេចាប់ផ្ដើមរកឃើញថ្មភក់ហើយអញ្ចឹងដំបូងឡើយគេរកឃើញអានេះគេប្រើនេះទេ បាទ គេអត់មានថ្មភក់ទេអាហ្នឹងអញ្ចឹងបងឲ្យឃើញតែពីឥដ្ឋអញ្ចឹងប្រាសាទចាស់ បាទបាទ ទី4ទី5 6អីមកហ្នឹងគឺគេប្រើនេះឯង បាទ ប៉ុណ្ណឹង អរគុណបង នៅសៀមរាបហើយនៅកំពង់ធំមាន អូខេឥឡូវយើងបានមកដល់ភ្នំនៃប្រាសាទមួយទៀតភ្នំមួយទៀតតែកន្លែងនេះគាត់មានធ្វើ view ឲ្យឈរមើលទេសភាពស្អាតមែនទែនគឺមើលទៅក្រោម fresh ហ្មងនេះគាត់មានរៀបចំជាអាស័យជាប្រកាន់ដៃលយទៅមុខដែលឲ្យគេហៅថាយើងឈរមើលទេសភាពណា view គឺថាអូស្អាតយើងមើលទៅឃើញទឹកឃើញភ្នំស្អាតមែនតើថាស្អាតគឺស្អាតហើយនៅភ្នំម្យ៉ាងកោយើងមានវត្តមានអីអញ្ចឹងទៅមើលនេះគឺជាអ្នកតែអ្នកភូមិស្អាតមែនតើអញ្ចឹងខេត្តតាកែវអត់ខ្វះកន្លែងដើរលេងទេចង់ឲ្យបងប្អូនអរគ្នាមក ស្បៃបង ឥឡូវយើងកំពុងតែឡើងទៅប្រាសាទមួយទៀតហើយនេះគឺជាផ្លូវស្អាតមែនតើតែមានស្លាយមានអីយើងត្រូវប្រយ័ត្នតិចតែអត់អីទេជាមួយបងជាកាយមួយដែលច្បាស់មែនតើបតពិសោធន៍មិនក្រោម30ឆ្នាំទេ តែមកដល់ការីវង2ឆ្នាំទេมันច្បាស់ឲ្យប៉ុន្មានទេប៉ុន្តែចូលចិត្តស្រាវជ្រាវ បាទ ចូលចិត្តចង់ដឹងស្រុកការីវងយើងមានបើនៅលើភ្នំនេះមានស្រះមានអីបុរាណច្រើនណាហើយដូចរុក្ខជាតិមួយចំនួនដែលដុះឯងដូចជាម្នាស់ហើយនឹងភ្ញៀវអីណាសម្បូរអាហ្នឹងបើបែបមកឡើងទៅលើមានអីខ្លាចៗទេ ជាងយើងដឹងហើយនៅតាមចដាលមានប្រភេទពួកអំបោប្រប្រកវាដុះគឺស្អាតមែនតើចឹងយើងមើលមកគឺថាស្អាតតាមថ្មតាមចដាលយើងឡើងចឹងយើងឡើងអត់សូវហត់ទេអូខេគំនូអត់ដូរទេមើល view អូនឹងតម្លាក់បន្លឺតិចទៀតអូខេនេះគឺជាប្រាសាទដែលយើងទៅមុនហ្នឹងអូខ្ញុំមិនដែរមកអត់ដឹងថាភ្នំប្រយ៉ាងកោខេត្តតាកែវយើងស្អាតដល់កម្រិតហ្នឹងនេះបងប្អូនមកមើលផ្ទាល់ឃើញភ្នំជាស្រទាប់ layer ស្អាតមែនតើ
cứ phnom chung với nhau từng ngò oh my god khi lợi dương lang mà đo hỏi dương lang tại chợ đào này mình tí tiết cứ dương đo và san nó lười hay phnom ní cứ trao hơi cua mình tên nhưng nơi từ xa thà đồn ta không ai dương quật su hay quật khlang khlang mình đến quật phơ và sát lượp nôm đỏ sọ sát xong rồi thì dương lang một luôn thực tế dương chẳng tay lên rồi đây bao này là bay ớt bay ớt cháu sao ông quật cha hai bên tay quật cầm lăng đầm bay mà mưa và sát không ai dương cứ hot đất ông lăng mà hot bên tay nơi từ trong làng bà lời bông bông nọc này cứ nhom ba một đò làng lừa và xa đây cứ thà cặp men tên ô ta xa đồn ta mà hay xa nè bông bông mà mưa nó cao xa luôn thế hay miềnแต่ xa môi nơi lừa cặp đó nhưng sớm tha mà tôi cho và tháp nôm này hẳn miền Nam chưa khơi đôi chỉ xa môi nơi lừa cặp nôm tại miền thom chia chơi cầu can đợt lò cha men tên nhóm này khai tất cả phần đá nhưng mà lực tìm mùi ô nhóm thọ thủ thọ đồng phèk đây cái to bị dương đa châu và xa nữa lợi dương bài mà mưa tê sập hiệp oh my god hai tên nu lại xa nên tên xa khlang vềរួមxa khlang mong ôn mưa đam chơi đi từ nông nên tên cọp sri xa ra hai tay khả nó ô khơi này tụi tay khả nó mưa ta khơi phnom khơi ai tiết về phật bị prey nó chưa gặp pu môi để pu hay trao trong bên này bang này cái thà xa này cái thà xa bên tên play này oh my god xa nè này cứ chỉ có xa này cứ dùng mưa khơi tê sập hiệp ô xa phnom bây giờ cao á cứ được bé ở được bé mưa khơi tê sập hiệp nôm khơi ấy ô bãi già ca em mình đến xa khlang thêm đó ok bông phôn cái lấy mưa tê sập hiệp nơi bị cao nhung oh my god ơi xa khlang xa rồi thế đường mưa khơi nôm lẹp lên tí sẵn ok đường mưa khơi nôm mưa khơi xa khlang mà ngay nơi lư tập biệt xa khlang đấy và biết anh vậy theo bị xa khlang cọp sri ok bông bông nó này khang khối nhóm này cứ chia vào xa đây bông mưa xa nên tên tăng bị cao mà hốt đó lư xa nên tên bông bông mà to xa để xa mình đi clear cái lái thông men tên tầm bay dương mưa tê sập hiệp mưa và xa oh my god này oh cọp sri xa mà ngay là xa của ta anh miên pi anh vậy kìa bị xa khi lợi dương cùng buông tẹt đá tới cái lại mò bay đốm hay sầm khán camera chết off mò ấy sao đẹp la han mê chật liền ha ơi thôi đây bạn tịch tịch ra xem mò camera sân lợi cứ bạn nó đo mò bay đốm rồi cứ mò đôi đại chứ mò buồn đấy đôi đại mấy anh hay nú cứ dân ai cho show được mò bán lời nú lại dân đào la ở đây mò biết đôi đại chứ ô nè ô lên đi vì close up sát à sát ô cặp sri Shal còn hao mua oh my Shal ôi
បងប្អូនថ្មដូចមិនដែរចឹងវាកោលបន្តិចកោលសេរីតែម្ដង អូយកុំចោលទេហោះពីលើមកលងវិញហ្មងនេះគួយពុតថ្មមក ឥឡូវគឺយើងបានចុះមកដល់ក្រោមវិញហើយខ្ញុំគិតថាបើវាវីដេអូនេះវែងគឺខ្ញុំបញ្ចប់ត្រឹមហ្នឹងហើយបើថាខ្ញុំកាត់ទៅរៀងខ្លីខ្ញុំនឹងដាក់ជាមួយនឹងពេលទៅឡើងទឹកឈ្មោះផ្អោកអញ្ចឹងយើងមកដល់ឡើងតុងម៉ូតូអូខេអញ្ចឹងបងប្អូនអាចមកលេងបានស្អាតមែនតើដោយសារគាត់រៀបចំបានស្អាតនៅវិសាលលើដូចខ្ញុំថតឲ្យមើលអញ្ចឹងគឺអត់មានអីនិយាយក្រៅពីថាស្អាតទេខ្ញុំមិនដែរមកឃើញអញ្ចឹងចង់មកទៀតបណ្ដោយមកលុកមុនម្ដងអត់បានឡើងស្ដាយមែនតើបើមកដឹងតាំងស្អាតតែអញ្ចឹងអានេះខ្ញុំនិយាយមិនថាលើកជើងខ្ញុំនិយាយពីអារម្មណ៍ខ្ញុំផ្ទាល់ខ្ញុំមកដល់ខ្ញុំឃើញវ៉ាវតែម្ដងអូខេអញ្ចឹងប៉ុណ្ណឹងសិនអរគុណអូខេឥឡូវយើងបានមកដល់ទឹកជ្រោះផ្អោកហើយតែនេះយើងនៅក្រោមកន្លែងតែទុកម៉ូតូឬក៏ហូបអីអញ្ចឹងណាហើយល្ងឹតម្លេះអូខេហ្នឹងហើយនេះគឺមានក្មេងៗលេងទឹកច្រើនអញ្ចឹងបើអានេះជាកន្លែងដែលគេដាក់សម្រាប់ក្មេងលេងបើយើងចង់ដើរទៅលើទៀតគឺទៅលើបានចឹងនេះក្មេងៗពងលេងទឹកសប្បាយតិចទៀតយើងហូបអីហើយយើងអាចនឹងដើរឡើងទៅលើភាសាលើវាទឹកធ្លាក់ស្អាតជាងហើយអូខេតកែវគឺមានកន្លែងដើរលេងច្រើនគឺប្រាសាទក៏មានទឹកធ្លាក់ក៏មានខ្ញុំគិតថាបងប្អូនគួរតែសាកមកទាំងអ្នកនៅខេត្តតាកែវឬក៏អ្នកនៅខេត្តផ្សេងហើយគេថាមានគេលក់អីច្រើនមែនតើមានលក់វត្ថុអនុស្សាវរីយ៍អីដែរអូខេចឹងសុំហូបបាយសិនហើយចាំថតឲ្យមើលតិចទៀតអរគុណឥឡូវកំពុងតែចាក់បញ្ឆាវនៅទឹកជ្រោះផ្អោកល្បីថាឆ្ងាញ់ណាយោមើលម្សៅឡើងល្មៀតល្អមែនទេអូបាទកោបសេរីហូតណងអត់តដាក់ស្នូលឡើងតណងនេះក្របខែឥឡូវយើងហូបអីហើយដើរមកឡើងទៅលើបន្តិចវាទឹកធ្លាក់មានចាប់ផ្ដើមមានមកហើយខែឥឡូវយើងឃើញបងប្អូនយើងគាត់មកលេងច្រើនកោបសេរីអូខេទៅហើយអូនេះទឹកជ្រោះនេះគឺមានធ្លាក់ទៅវែងយើងទៅបកកែដើរឡើងគឺ1គីឡូដីអីក៏នៅតែមានទឹកធ្លាក់មកដែរឥឡូវយើងដាក់អាហារសម្រន់ងាញ់អ៊ំមកលេងច្រើនគាត់មកវត្តផងចុះទៅក្រោមមានសិនអូខេឥឡូវយើងបានឡើងមកដល់កន្លែងថ្មធំហើយគឺថាវិញ្ញូអូស្អាតមែនទេកោបសេរីតែម្ដងហើយប្រហែលជាអាចវីដេអូអាចបិទត្រឹមហ្នឹងព្រោះថាពេលចុះទៅវិញដូចជាអត់មានចង់ថតអីទៀតបើថតពេលឡើងមកហើយតែនេះវាផ្លូវឡើងក៏
អត់បានថតទេដោយសារខ្ញុំជិះម៉ូតូឡើងហើយខ្ញុំដើរកាត់ព្រៃអីអញ្ចឹងអូខេចាំមើលទៅថតកន្លែងទឹកនោះមួយទៀតឲ្យមើលឬក៏មិនចាំតាមហ្នឹងអូខេមើលថាទេសភាពស្អាតខ្ញុំឃើញផ្ទះគេនៅខាងនោះតែខ្ញុំឡើងមកនេះវាបាំងព្រៃនោះគឺផ្ទះនៅស្រុកឃើញទូចឲ្យមើលបានឆ្ងាយស្រឡះល្អមែនតើមកជុំវិញហ្នឹងអញ្ចឹងអូខេបងប្អូនឥឡូវខ្ញុំបានមកដល់ទឹកធ្លាក់កន្លែងនេះលើវាធ្លាក់មកស្អាតគឺថាបើខែ11អីទឹកមកច្រើនយ៉ាងហ្នឹងគឺស្អាតមែនតើនេះទឹកធ្លាក់នេះស្អាតហើយកប់សេរីអូខេឥឡូវមកដល់ទឹកធ្លាក់នេះហើយប៉ុន្តែអត់បានងូតទេដោយសារបញ្ញាប់ទៅវិញតែកន្លែងនេះគឺស្ងាត់ល្អមែនតើហើយអញ្ចឹងគឺទឹកត្រជាក់តែបងងូតសបាយមកខែ10 11អីរត់តាទឹកខ្លាំងយ៉ាងហ្នឹងគឺនេះហ្មងអញ្ចឹងវីដេអូអាចនឹងបញ្ចប់ត្រឹមហ្នឹងហើយភាសាពេលជិះចុះឬក៏អីវាពិបាកហើយយើងខ្ជិលថតដោយសារយើងឡើងមកហើយផ្លូវហ្នឹងគឺផ្លូវដើរពីថ្មមិញមកតាមផ្លូវមានផ្លូវគេដើរមករហូតមកដល់នេះហើយមាននៅលើនេះធ្លាក់ពីគល់ឈើមកតង់ទៀតនោះតែប្រហែលវាអត់ focus អញ្ចឹងគឺស្អាតមែនតើខេអញ្ចឹងវីដេអូអាចបញ្ចប់ត្រឹមហ្នឹងហើយបើបងប្អូនចូលចិត្តវីដេអូបែប travel នីតិវែងអីអញ្ចឹងគឺជួយ comment ប្រាប់ផងហើយខ្ញុំមកនេះគឺខែ8ត្រូវហើយខែ8ថ្ងៃ30អញ្ចឹងយើងអាចយកម៉ូតូមកបានដែរតែបើយើងចង់ដើរឡើងទៅលេងនោះផងគឺបានអូខេអញ្ចឹងបាយត្រឹមហ្នឹងអរគុណដែលមើលវីដេអូហ្នឹងអូខេ